បាទសួស្តីបងប្អូននៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយអំពី Manchester United ឡើងទាំងបលឹងចុងសក់យុមិញបាសេឡូណាជួបភាពឈឺចាប់ដោយការបិទជើងទី1ដែរឯ Leverkusen សំណាងមែនទែនបិះតែនឹងរបូតកំណត់ត្រាមិនដែលចាញ់រដូវកាល 2023-24 នេះបែបប៉ុនតនឹង Manchester United យុមិញនេះប្រកួតជាមួយនឹង Coventry ក្នុងវគ្គពាក់កណ្ដាលប្រាច់ព្រាត់ FA Cup Manu បាននាំមុខមុនដល់ទៅ3គ្រាប់ប៉ុន្តែស្រាប់តែ Coventryតាមស្មើវិញ3ទល់នឹង3ហើយថែមម៉ោង15នាទី2ដងប៊ីសតែនធ្លាក់ដោយសារ Coventry ទៀតកុំតែគ្រាប់បាល់នៅក្នុងនាទី120បូកហ្នឹងកីឡាករ Victor Thorpe បានសុតចូលទៅតែបាន VAR ជួយ VAR ឆៃទៅឃើញចំហ Victor Thorpe ហ្នឹងអក់ zero បន្តិចក៏ឈានដល់ penalty កាត់សេចក្តីហើយ Man U ក៏បានឈ្នះវិញ4ទល់នឹង2មានការរីកលូតលាស់ច្រើនមែនទែនចំពោះគុណផលរបស់ Man U ហើយលោក Erik ten Hag ក៏ទទួលស្គាល់ដែរលោក Erik ten Hag និយាយថាការលេងរបស់ Man U ក្នុងការប្រកួតតែមួយ Man U អាចលេងនៅក្នុងកម្រិតមួយដ៏ខ្ពស់ប៉ុន្តែក៏អាចប្រែមកជាធ្លាក់វិញលេងយ៉ាងមហាសែនអនដែរនៅក្នុងការប្រកួតតែមួយហ្នឹងលោកបាននិយាយថាពិបាកបញ្យល់មិនដឹងថានិយាយថាម៉េចហើយលោកបានបញ្ជាក់បន្ថែមទៀតថាច្បាស់ណាស់លោកត្រូវបង្រៀនកីឡាកររបស់លោកទោះបីយ៉ាងណានៅពេលដែលគេនិយាយថាតើគុណភាពបែបហ្នឹងឈ្នះបែបហ្នឹងជារឿងអាម៉ាស់សម្រាប់ក្លឹបដូចជា Man U ទេលោក Erik ten Hag និយាយថាលោកទទួលស្គាល់ថាមានកំហុសមែននៅក្នុងការប្រកួតប៉ុន្តែវាមិនមែនជារឿងអីដែលត្រូវអាម៉ាស់ទេបាទចំណែកលោក Roy Keane បាននិយាយថា Man U យប់មិញនេះលេងដូចក្រុម Championship ឯក្រុម Coventry ដែលជាសមាជិក Championship នោះលេងដូចជាក្រុម Premier League ទៅវិញបាទគឺប្រច្រាស់គ្នាក្រុម Premier League លេងកម្រិតon the championship ឯក្រុម championship លេងខ្លាំងដូចកម្រិត premier league ទៅវិញបាទនេះជាការលើកឡើងរបស់លោក Roy Keane ហើយលោក Gary Neville បាននិយាយដែរថាសំណាងហើយបាទសំណាងហើយដែលបានឡើងនឹងបាទអាចរក្សាការងាររបស់លោក Erik ten Hag បាន 4-5 សប្តាហ៍ទៀតដែរបាទតែប៉ះសិនបើ Man U ឈានរហូតដល់ឈ្នះ Man City ក្នុងវគ្គប្រដាប់ព្រាត់ហើយលើកពាន FA Cup អានោះគឺប្រហែលជាពិបាកក្នុងការបណ្ដាញលោក Ten Hag ពីតំណែងទៅវិញបាទតែលោក Ten Hag និយាយថាជាលើកទី2ជាប់គ្នាដែល Man U ឡើងដល់វគ្គប្រដាប់ព្រាត់បាទហើយពាក់ព័ន្ធទៅនឹង Man U នឹងដែរលោក Jamie Carragher អតីតសាច់កាពី Liverpool នឹងជាមួយជាតិអង់គ្លេសបច្ចុប្បន្នជាអ្នកវិភាគដែរហ្នឹងគាត់បាននិយាយថា Coventry ជាអ្នកជួយសង្គ្រោះការងាររបស់លោក Erik ten Hag នៅ Man U បាទលេងម៉ាក់ហ្នឹងគឺថាគួរតែដេញចាញ់ហើយបាទលោក Carragher គាត់លើកឡើងថាมันសមណាអញ្ចឹងបាទក្លឹបមួយប៉ុណ្ណាណៃឲ្យលេងអញ្ចឹងណាបាទពាក់ព័ន្ធទៅនឹង Manchester United នឹងដែរបន្ទាប់ពី Sir Jim Ratcliffe ចូលមកធ្វើជាសហម្ចាស់ក្លឹបបាទមានការកែសម្រួលច្រើននៅក្នុងរចនាសម្ព័ន្ធបច្ចេកទេសគ្រប់គ្រងផ្នែកបច្ចេកទេសនិងប្រតិបត្តិការបាល់ទាត់នៅក្នុងក្លឹបបាទអញ្ចឹងក៏ប៉ុន្តែរុះរើបដាបដាហើយអញ្ចឹងទួនាទីរបស់លោក Erik ten Hag ក៏មិនទាន់ដឹងមិនមកដែរពួកគាត់មកពី IX ក្នុងរដូវកាល2022ចុះកុងត្រា3ឆ្នាំបាទនេះជារដូវកាលទី2មិនដឹងថាតើនឹងបន្តនៅដល់ចប់កុងត្រារយៈពេល3ឆ្នាំនឹងឬក៏អត់ទេតែលោក ten Hag និយាយថាគាត់មិនខ្វល់លើនឹងមិនបដោតលើនឹងឯងសំខាន់គាត់បដោតលើការងារដែលត្រូវធ្វើប្រចាំថ្ងៃដឹកនាំការប្រកួតដែលត្រូវធ្វើនៅក្នុងការប្រកួតបាទហើយគាត់បាននិយាយថាមិនអាចយកការប្រកួតយកមិនមកប្រកួតយកមកវាយតម្លៃជារួមលើសមត្ថភាពដឹកនាំរបស់គាត់នៅ Man U 2ឆ្នាំហ្នឹងមកទេបាទពាក់ព័ន្ធទៅនឹង Barcelona វិញបាទកាលពីជើងទី1នៅទឹកដីខ្លួនឯងចាញ់ Real Madrid 1-2កាលនោះ Barcelona នាំមុខមុនរួចហើយ Jude Bellingham ដាក់2គ្រាប់វិញវិបោឲ្យ Real Madrid បាទជាពិសេសនៅក្នុងចុងវគ្គទី2បាទ
ដល់យប់មិញនេះនៅទឹកដី Real Madrid បាសេឡូណានាំមុខមុនទៀតបាទហើយនាំមុខមុនដល់ទៅ2ដងនាំមុខមុនដល់ទៅ2ដងដល់ទៅ2លើកតែត្រូវបាន Real Madrid តាមស្មើរួចហើយនាទី 90+1 ទៅហើយបាទ Jude Bellingham ដដែលជាទូឯជាវីរៈបរោះនៅក្នុងការប្រកួតរកបាន3ពិន្ទុសម្រាប់ Real Madrid ហើយក្រុម Luccalo Ancelotti ឥឡូវនេះនាំមុខដាច់ដល់ទៅ11ពិន្ទុទៅហើយលើ Barcelona បាទខណៈដែលការប្រកួតសល់តែ6លើកទៀតទេបាទអញ្ចឹងក្តីសង្ឃឹមក្នុងការលើកពានគឺកាន់តែខ្ពស់មែនទែនហើយសម្រាប់ Real Madrid 6ប្រកួតនៅសល់មើលទៅគ្មានក្រុមណាដែលមានកឡូបង្អាក់ Real Madrid បានទេបាទ Real Madrid ក្រុមដែលត្រូវប្រកួតជាមួយពួកគាត់ដែលនៅសល់6ប្រកួតក្នុង La Liga គឺទី1នៅទឹកដី Real Sociedad ទី2នៅទឹកដីខ្លួនឯងទល់នឹង Cadiz ទី3នៅទឹកដី Granada ទី4នៅទឹកដីខ្លួនឯងទល់នឹង Alaves ទី5លេងនៅទឹកដី Villarreal ហើយនឹងបិទរដូវកាលនៅទឹកដីខ្លួនឯងទល់នឹង Real Betis បាទអញ្ចឹងគូប្រកួតទាំង6ដែលនៅសល់សម្រាប់ Real Madrid ក្នុង La Liga គឺ Real Sociedad, Cadiz, Granada, Alaves, Villarreal និង Real Betis បាទ Barcelona យុមិញលោក Xavi ក៏ខឹងខ្លាំងទៀតហើយខឹងខ្លាំងមែនទែនសម្រាប់ការពិនិត្យ VAR បាទជាពិសេសកន្លែងចម្រងចម្រាស់បាល់ថាចូលទីឬក៏មិនចូលទីមួយគ្រាប់របស់ Barcelona ហ្នឹងបាទគាត់អត់មាន goal line technology អីណាបាទហើយអ្នកចាំទី Mark Andre ter Stegen និយាយថាដូចមិនយល់មិនសមណា La Liga អនុវត្តការងារអញ្ចឹងណាបាទមន្ត្រី VAR របស់ La Liga មិនគួរណែអនុវត្តការងារអញ្ចឹងទេលោក Xavi ខឹងមន្ត្រី VAR ខ្លាំងមែនទែនយប់មិញហ្នឹងហើយលោក Xavi បាននិយាយថាគឺទូរយុហ្មងបាទទូរយុហ្មងយប់មិញហ្នឹងខាងមន្ត្រី VAR ក្នុងការប្រកួតរបស់ Real Madrid ជាមួយ Barcelona ដែលគេហៅថា El Clasico ហ្នឹងបាទហើយលោកសាវីនិយាយថាបើសិនជាចង់ឲ្យ La Liga នឹងខ្លាយជាលីកល្អបំផុតនៅក្នុងពិភពលោកត្រូវតែដោះស្រាយនៅភាពចម្រុងចម្រាស់ទាំងអស់ហ្នឹងឲ្យបានល្អឲ្យបានសមហេតុផលសមរម្យអញ្ចឹងណាដាក់បច្ចេកវិទ្យាឲ្យគ្រប់គ្រាន់គ្រប់ជ្រុងជ្រោយមកបាទកុំឲ្យមានរឿងបែបគួរឲ្យអាម៉ាស់គួរឲ្យខ្មាស់អៀនអញ្ចឹងគឺមិនអាចខ្លាយជាលីកល្អបំផុតក្នុងពិភពលោកបានទេបាទនេះជាការលើកឡើងរបស់លោកសាវីរីឯបាយឺលីវើកូសិននៅអាល្លឺម៉ង់បាទបន្តរក្សាកំណត់ត្រាមិនដែលចាញ់សោះក្នុងរដូវកាល 2023-24 នេះទាំងក្នុងក្របខ័ណ្ឌ Bundesliga ទាំងក្នុង Champions Cup ទាំងក្នុង Europa League បាទនៅក្នុង Europa League កាលពីពាក់កណ្ដាលសប្ដាហ៍មុនហ្នឹងបាទតាមស្មៅ West Ham នៅចុងវគ្គទី2បាទរក្សាភាពមិនចាញ់រហូតដល់44ប្រកួតបាទហើយដល់ពីយប់ថ្ងៃទី21មេសា2024ហ្នឹងបិះចាញ់ Dortmund បាទ Dortmund នាំមុខមុនមួយគ្រាប់ក្នុងនាទី81បាទតែនៅនាទី 90+7 បាទ Stanisic បាទតាមស្មើឲ្យ Leverkusen វិញស្មើ Dortmund 1-1បាទពៀនបានហើយតែសំខាន់ចង់រក្សាកំណត់ត្រាមិនដែលចាញ់សោះបាទពលនៅអាល្លឺម៉ង់មិនដែលមានទេក្លឹបមួយដែលលើកពានដោយមិនដែលចាញ់សោះពេញមួយរដូវកាលណាបាទអញ្ចឹង Leverkusen កំពុងតែធ្វើដំណើរឆ្ពោះទៅខ្លាយជាក្រុមដំបូងគេនៅ Bundesliga ប៉ានិនសល់4ប្រកួតទៀតមិនទាន់ដឹងថាយ៉ាងណាយ៉ាងណីដែរបាទលោក Xabi Alonso ដែលជាអ្នកវិភាគ Leverkusen ក៏បាននិយាយថាក្រុមកីឡាកររបស់លោកមានទឹកចិត្តខ្លាំងណាស់នៅក្នុងការមិនចង់ចាញ់ការប្រកួតបាទមិនចង់ចាញ់ការប្រកួតទេគឺចង់រក្សាកំណត់ត្រាមិនចាញ់ពេញមួយរដូវកាលតែម្ដងបាទដើម្បីបង្កើតប្រវត្តិសាស្ត្របង្កើតកំណត់ត្រាបាទហើយសម្រាប់ការប្រកួតនៅសេសសល់4ប្រកួតក្នុង Bundesliga របស់ Leverkusen ហ្នឹងបាទគឺ Leverkusen បាទត្រូវប្រកួតជាមួយនឹងក្រុមបាទ Stuttgart បាទក្រុម Frankfurt បាទក្រុម Bochum បាទហើយនឹងមួយប្រកួតទៀតគឺប្រកួតជាមួយនឹង Augsburg បាទជាក្រុម4ដែលត្រូវប៉ះ Leverkusen ក្នុង4សប្តាហ៍ចុងក្រោយនៃ Bundesliga រដូវកាលនេះបាទ
សូមអរគុណដល់ Fafa 138អ្នកដែលចូលចិត្តការកំសាន្តអនឡាញបាទចង់សាកសួរព័ត៌មានថែមឬក៏បើកណនីសូមតាក់ទងតាម Telegram ខាងក្រោម។